ហើយយកកដុំខែបើ អរគុណណាស់ហើយណា អូយអូយកូនយើងអូយ អាយ៉ាអរគុណហើយ ជាឆ្នាំធំហ្នឹងមកជាហ៊ានបង្ករឿងនៅកម្មវិធីដូនតាគ្រួសារយើងផង នាងគូតែជាចៅស្រីរបស់សៀវជៀនហើយមែនទេអញ្ចឹងនាងគឺជាអូត្រូវហើយត្រូវហើយនាងគឺជាចៅទូតរបស់យើង អ្នកណាគេចចៅឯងនោះអញឆាប់ចាក់ចេញពីកៅអីភ្លាមទេតែនាងយីគឺពិតជាសុំតផងគេជាមិត្តរបស់ខ្ញុំគេគ្មានចេតនាទេ គឺពិតជាស្រីស្អាតណាស់ កុំខ្លាចអីអូនសំឡាញ់ថ្ងៃក្រោយនាងគឺជាយាយទូតពួកឯងហើយលុតជង្គង់គ្រប់នាងទៅ សំបលងលោកខ្ញុំនិយាយទេនេះគ្រួសារស៊ូលោកមានចេតនាបង្ករឿងជាមួយគ្រួសារយាយើងឯងនាំអាចង្រៃនោះមកបង្ករឿងទៅវិញ អ្នកនាងយារឿងនេះมันអាចបន្ទោសឈិងមិនបានទេគឺអាបិសាចនោះវាមកតោងទៀមឈិងមិនទេណាហ่ะហ៊ានមកប្រមាថដូនតាយើងផងហ៎ហេអូយអូយ ឯងហ៊ានមកប្រហិនជាមួយដូនតាផងគឺសំតែត្រូវហើយមើលលើឯងជាចៅយើងយើងមិនប្រកាន់ជាមួយឯងទេ យើងនឹងតែឯងងប់ហេអូយ មកស្រីវាជាបិសាច ស៊ូខៃយិនលោកយល់ល្អគួរតែបកគលការបកស្រាយមួយឲ្យយើងតើថានេះបានន័យថាម៉េចទេ អ្នកនាងយិនអាម្នាក់នេះវាទៅតោងទៀមឈិងមិនរហូតគឺវាមកស្រឡាញ់តែម្ខាងទេគ្មានអីពាក់ព័ន្ធជាមួយគ្រួសារស៊ូយើងទេឈិងមិនឯងនៅមិនឆាប់មកទីនេះទៀត អ្នកនាងយីគឺពិតជាសុំទោសណាស់មករបស់ខ្ញុំគេខួរក្បាលមិនសូវល្អទេគឺសុំទោសផងនាងគួរតែទៅសុំទោសដូនតាទេ អឺជីងឆឹងអាពួកយើងសុទ្ធតែជាគ្រួសារតែមួយការយល់ច្រឡំតិចតួចនេះក៏ណាស់ហើយចោះអើ ចាបាន នាងជាឈិងមិនហ៎អឺពិតជាពិតជាស្អាតមែនអូយអើយ លោកធ្វើអីហ្នឹង វាចង់កេងចំណេញយើងមនុស្សស្រីរបស់យើងមិនអាចឲ្យអាណាមកប៉ះបានទេ មនុស្សស្រីរបស់ឯងអាថ្ងៃនេះជាថ្ងៃភ្ជាប់ពាក្យរបស់យើងជាមួយនឹងនាងស៊ូនៅក្រុងអ៊ីននេះមានអ្នកណាដែលថាមិនដឹងមិនលឺនោះ ឯងនិយាយថាឯងគឺជាដូនតាអាយុ800ឆ្នាំរបស់គ្រួសារយាឯង នោះគឺមកកើតជាយើងហើយ បើឯងជាដូនតារបស់គ្រួសារយានោះអញ្ចឹងយើងជាអ្នកណា អ្នកណាមិនដឹងថាឯងជាឆ្កែរលួយមកពីណានោះអូយយយស្អីទៅ ឯងជាចៅរបស់យើងឯងនិយាយឲ្យស្រួលបន្តិចទៅមិននឹងអាចមកឆ្លើយយ៉ាងនេះជាមួយដូនតាឯងនោះ ដូនតាម៉ែអញអីអូយអូយទៀតហើយឯងជាដូនតាគ្រួសារយើងនេះហើយពិតជាគួរឲ្យសំដៅណាស់យើងបានពោពីទេវតាមានអាយុម៉ឺនឆ្នាំហើយអាក្មេងកើតពីម្សិលមួយថ្ងៃដូចជាឯងនេះអាណាគេដែលមើលមិនដឹងថាឯងនោះគឺខ្លាញ់ខ្លាចនោះលោកនិយាយត្រូវណាស់តាមពិតខ្ញុំគឺមើលលើរឿងឈៀងម៉ៃនោះខ្ញុំចង់អរគុណគេតែពេលនេះមើលទៅពួកវាជាពួកថោកទាបដែលដាក់បោកគេទេ អាខ្លាមធំអានិយាយថាអញជាដូនតាគ្រួសារជាយើងអ្នកនៅទីនេះមាននរណាគេជឿឯងដែរទេ អញ្ចឹងពួកឯងទៅបញ្ជាក់យ៉ាងម៉េចបានដឹងថាវាជាមនុស្សពិតនោះ ចាំបាច់ទៅពិនិត្យដែរគ្រាន់តែមើលមកក៏ដឹងថាអ្នកណាជាពិតអ្នកណាខ្លាចខ្លាចទៅហើយ មែនហើយមែនហើយលោកដូនតាពិតជានិយាយត្រូវណាស់នេះទៅបញ្ជាក់អីគ្រាន់តែមើលក៏ដឹងដែរ ឯងមិនចាំអីរំស្ជោបាយបោកជើងទីឯងគឺខ្លាចខ្លាចទីពួកឯងឆាប់អស់កវាចេញភ្លាមទី ឈប់សិនយើងមានវិធីអាចបញ្ជាក់បាន មកជាដូនមួយមិនមកជាបងមកអញ្ចឹង គ្រប់យ៉ាងរបស់គ្រួសារយាយើងគឺលោកដូនតាគាត់ជាអ្នកបង្កើតមកថ្ងៃនេះជាថ្ងៃមង្គលរបស់លោកដូនតាមិនដឹងអាចយើងមិនមកនោះ អាម្នាក់នោះបន្លំខ្លួនជាដូនតាគ្រួសារយាយើងវាមកបង្ករឿងនៅកម្មវិធីដូនតា អាចៅឯងនេះពិតជាគ្រាន់បើមែននៅក្មេងសោះតែបែរជាដល់កម្រិតកំពូលទៅហើយ ឯងដឹងថាគាត់ជានរណាដែរទេគាត់ជាស្ដេចឡុងដែលក្មេងជាងគេនៅប្រទេសយើងនេះទេវតាសង្គ្រាមដែលតែការពារទិសទាំង4សុទ្ធតែជាកូនចៅបងចរន្តមួយយើងទាំងអស់ចាត់ការអាយចង្រៃឯងនេះងាយដូចជាបកចេញអញ្ចឹងលោកដូនតាយើងជាអ្នកមានឋានៈធំជាងគេនៅគ្រួសារយើងគាត់ជាដូនតាដែលអស្ចារ្យជាងគេដែរអ្នកណាហ៊ានមកបន្លំខ្លួននោះអ្នកពាក់ព័ន្ធជាមួយវានឹងត្រូវយកទៅដាក់គុកចូលរស់ចាញ់ងាប់នឹងមិនអាចកើតជាថ្មីបាននោះទេ គុកស្លាប់រស់ហ៎វាគឺជាគុកដែលគួរឲ្យខ្លាចជាងគេលើលោកនេះគ្មានអ្នកណាដឹងថាគុកនោះនៅឯណាទេមិនដែលមានអ្នកណារស់ចេញពីទីនោះដែរ បើសិនមានអ្នកណាចេញមកទទួលស្គាល់នោះយើងអាចទុកសាកសពទាំងមូលឲ្យវាបាន គេនោះមានមុខមាត់ក្មេងមើលមកគ្មានចេះអីទេវាគឺជាមនុស្សធម្មតាទេយើងជាអ្នកចេះវិជ្ជាគុណយើងប្រកាសជាខ្លាំងជាងវាហើយ ស្ដេចនេះលោកមកលើកខ្ញុំជម្រាបការចុះគ្រួសារយានោះលោកអាចមានក្តីមេត្តាឲ្យគេផងបានទី ឈឹកម៉ៃបាត់មាត់ទៅរឿងនេះមិនមែនឯងអាចលូកមាត់បានទេ អូនសំឡាញ់កុំរំអីបងមិនបានកុហកអូនទេអ្នកទាំងពីរដល់ពេលនេះហើយនៅមិនទទួលស្គាល់ទៀតហ៎អាចៅអញមកនិយាយអីហ្នឹងយើងចាស់ជាងឯងច្រើនណាស់យើងមិនប្រកាន់ជាមួយឯងទេ អាចចោលផ្លោកតកឯងដឹងថាឯងទៅបង្ករឿងធំប៉ុណ្ណាដែរទេតន់ចៅយើងមិនតន់ថាឯងនោះឯងឆាប់លុបជង្គង់សុំទោះគេភ្លាមទៅ បងចរន្តមួយលោកដូនតាគាត់មិនអាចជាមនុស្សក្មេងចឹងទេបងក៏មិនអាម្នាក់នោះបោកបានណាលោកដូនតាគាត់មានកម្លាំងជាតិអស្ចារ្យខានចូលពីលើភ្នំយូរហើយក្រៅពីចាស់ទុំប្រមាណអ្នកនោះហើយគ្មានអ្នកណាដែលឃើញគាត់ទេតែយើងមានវិធីមួយអាចបញ្ជាក់ថាអ្នកណាជាលោកដូនតាពិតប្រាកដនេះជាដាវស្ដេចឈាមត្រកុលសៀកវាបានទៅសម្រាប់មនុស្សច្រើនណាស់វាមានកម្លាំងគំនុំខ្លាំងណាស់បើសិនជាមនុស្សធម្មតាទៅដកវានោះនឹងត្រូវខ្លាចជាមនុស្សឡប់សតិលេងដឹងអីពេលនេះដាវឈាមនោះវានៅទីនេះហើយសំបីតែយើងក៏មិនអាចដកវាបានដែរ ខ្លាំងដឹងហើយទោះបីជាពួកយើងមិនអាចជួបលោកដូនតាមែនប៉ុន្តែលោកដូនតាមានកម្លាំងធិតខ្លាំងណាស់គាត់មិនមែនជាមនុស្សធម្មតាទេ មែនហើយមានតែលោកដូនតាយើងទើបអាចដកវាចេញបានហើយកំចាត់គំនុំឈាមលើដាវនេះបាន គ្រាន់តែជាមួយអាគមនោះសោះយើងជាដាក់នៅលើភ្នំយើងពូកែខាងនេះស្រាប់ទៅហើយ បើសិនជាមនុស្សធម្មតាទៅប៉ះដាវនេះគេនឹងខ្លាចជាមនុស្សលប់សតិបាត់ធ្ងន់នោះនឹងត្រូវវាបិទឈាមទាំងអស់ឡើងទៅឋានសួគ៌លោកដូនតាលោកប្រកាសជាអាចដកដាវនេះចេញមិនខានទេសូមឲ្យកូនចៅបានឃើញពីសមត្ថភាពលោកដូនតាផង មិនខុសទេចាំមើលឲ្យយើងណាអើយោ នេះជាវិជាកម្ចាត់អាគមខ្មៅសម្ងាត់ពីភ្នំបាសាន ជឿ អាខ្លះនោះបានឃើញហើយនៅនេះទើបជាសមត្ថភាពពិតដូនតាយើងមិនដែលអាចចំមកសៀបខ្លាំងខ្លាយខ្លះក៏ហ៊ានមិនឡំគ្រួសារយាយយើងបាននោះទេតែនេះវាមានកម្លាំងខ្លាំងអាយ៉នពីភ្នំម៉ៅសានវាមិនអាចគ្រប់គ្រងបានទេ ដៅចេញមកអឺយ៉ាយ៉ាយ៉ា លោកដូនតាលោកដូនតាកម្លាំងដៃឈាមនេះវាខ្លាំងយ៉ាងនេះទោះជាដូនតាក៏អាចត្រឹមតែដកវាចេញបានតែតិចតួចបងច្រើនមួយបងឃើញហើយនៅលោកតាគឺពិតជាគាត់មែនគាត់អាចដកដៅបានមែនអញអាចធ្វើដល់ប៉ុណ្ណេះវាលំបាកណាស់ទៅហើយគួរឲ្យស្ដាយឯងនៅតែត្រូវដៅនោះឡងទៅវិញដដែល ហើយកុំមកនិយាយប្រេះផ្ដាស់ដាវនេះពិតជាមានមុនអាគមខ្មៅខ្លាំងណាស់បើសិនជាឯងទៅប៉ះដាវនោះឯងប្រកាសជាខ្លាយជាទឹកឈាមមិនខាននោះទេ មិនខុសទេកម្លាំងដៃឈាមវាខ្លាំងយើងដឹងច្បាស់ណាស់លោកដូនតាគាត់បានដកវាចេញដើម្បីបញ្ជាក់ទៅហើយតែឯងវិញមិនបានជាឯងមិនទៅដកវាទៅ លោកក៏អាចស្លាប់បាននេះលោកកុំធ្វើជាខ្លាំងអី កុំបារម្ភអីវាគ្រាន់តែជាដើមមួយទេ